បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញអំពីវាចောင်းឯងបន្តិចបាទហើយនឹងអនុភាពវាតើវាខ្លាំងអស្ចារ្យប៉ុណ្ណាបាទនេះបងប្អូនសូមជួយមើលបាទហើយរូបនេះខ្ញុំសេវចេញពី Facebook ទេពី Page របស់បងម្នាក់ឈ្មោះ Dara Love បាទគាត់គឺជាអ្នកស្វែងស្វែងរកនៅវត្ថុស័ក្តិសិទ្ធិតាមតំបន់ផ្សេងផ្សេងតំបន់ភ្នំអញ្ចឹងបាទស្វាត់ស្ពោអូខេនេះគឺជាប្រភេទវល់ចောင်းឯងបងប្អូនអរគ្នានេះមានអញ្ចឹងបាទល្អណាគឺស្អាតស្អាតវល់ហើយបងប្អូនមួយចំនួនខ្ញុំក៏ពិបាកដែរក្នុងការសម្គាល់វល់ចောင်းឯងគាត់ថាឥឡូវវាសម្បូរតំបន់ខ្លះដែលចេញពីពោសាន់ទៅដឹកបាទដឹកទាំងឡានទាំងឡានបងប្អូនប្រយ័ត្នផងណាវល់គេដើរគួចមួយឆ្នាំពីរឆ្នាំបាទវល់ខ្លះក៏បើសិនជាយើងទិញប៉ះវល់ល្អទៅអាហ្នឹងយើងសំណាងរបស់យើងប៉ុន្តែមានជនមួយចំនួនគាត់ពិបាកដែរគាត់ធ្វើរបស់មិនសុទ្ធយកឲ្យយើងបាទហើយនេះគឺជាវល់ចောင်းឯងវាមានច្រើនសន្តានណាវល់ចောင်းឯងគាត់ថាយូរទៅវាមកជន់អញ្ចឹងបាទគួចខ្លាំងមែនតើដូចជាមិនជឿទេបាទដូចជាមិនជឿទេនេះបាទនេះសត្វជាប្រភេទវល់ចောင်းឯងពិតប្រាកដហើយបាទពូខាវាតូចវាកោងទៅវារអីតោងបានវាតោងខ្លួនឯងតោងខ្លួនឯងវាកាច់ឡើងកាច់ចុះបត់មួយមួយទៅជាចងខ្លួនឯងអញ្ចឹងបាទហើយរបស់នោះគឺមានញញៀនស័ក្តិសិទ្ធិគេនៅមិនមែនចេះថាចងមិនឃើញចងឯងទេបាទហើយរបស់នេះគឺប្រកាយស័ក្តិសិទ្ធិណាវល់ចងឯងមិននិយាយទៅគឺដូចជាវត្ថុស័ក្តិសិទ្ធិផ្សេងៗហ្នឹងគឺប្រើបាន100គុណហើយអ្វីក៏ដោយបងប្អូនបងប្អូនកុំភ្លេចណាមុននឹងយកយើងត្រូវអត់ធូកសុំគេថ្វាយចេកមន់ស្ងោនំឬក៏ស្ករគ្រាប់ទាំងទៅតាមសទ្ធាទឹកចិត្តឬក៏បងប្អូនសុំការអនុគ្រោះពីគេបើថាបងប្អូនមិនមានអីនោះទេហើយវល់ចောင်းឯងនេះគឺមានភាពខ្លាំងប្រើបាន100គុណតាក់តងទៅនឹងស្នែរូស៊ីគឺពូកែការពីអំពើអំពន់មុនខ្មៅបាទហើយខាងសឹកសង្គ្រាមក៏អស្ចារ្យដែរហើយអ្វីដែលជាដែលជាភាពពិសេសយ៉ាងនោះទៀតគឺថាវល់ចောင်းឯងនេះគឺមានអានភាពខ្លាំងច្រើនយ៉ាងប្រើបានច្រើនវ័យទាំងនេះគឺមានទេវតាគេនៅរកទេវតាមានថ្នាក់តូចថ្នាក់ធំថ្នាក់មធ្យមថ្នាក់កណ្ដាលកណ្ដាលអីចឹងណាបងប្អូនមួយចំនួនគាត់ច្រឡំថាស្អីផ្សេងផ្សេងនៅក្នុងកងវាគឺជាពពួកខ្មោចព្រាយអីចឹងបាទពួកហ្នឹងគឺជាពពួកទេវតាថ្នាក់ទាបបាទគេមានរិទ្ធអាចជួយការពារថារសាជីវិតយើងបានដល់ភាពចម្រុងចម្រើនដល់យើងបានមិនគេយើងហៅគេព្រាយបើគេមិនដែរទៅស្លាប់ជីវិតសត្វមនុស្សផងហ្នឹងហើយយើងទៅហៅគេព្រាយមិនទាំងហ្នឹងគឺជាវិញ្ញាណស័ក្តិសិទ្ធិបងប្អូនបាទនេះគឺជាប្រភេទវល់ចောင်းឯងធំតូចបើខ្លះនៅយូរអង្វែងនេះវាដាប់វាដោះសង្រំវាទៅលាយចង់សាច់តែមួយបាទពួកចောင်းឯងហើយអានិភាពពិសេសយ៉ាងនោះទៅទៀតបាទមានបងប្អូនមួយចំនួនគាត់ប្រើគាត់ថារបស់ហ្នឹងគឺឧទាហរណ៍យកដាក់តាមខ្លួនយកដើរចូលក្នុងព្រៃរលរបស់រនេះរនោះចូលតំបន់ណាមួយដែលគ្រោះថ្នាក់អីគឺវាផ្ដល់ដំណឹងឲ្យយើងដោយកូនក្រអញ្ចឹងបាទអានិភាពវាគឺពិសេសអញ្ចឹងណាយើងរុំកណាត់ក្រហមទៅយើងដាក់កប៉ៅអាវកុំដាក់កប៉ៅខោបាទដល់ពេលដែលវាមានឧបសគ្គអ្វីមួយវាប្រាប់ឲ្យយើងដឹងដូចជាការញ័រឬក៏ក្ដៅវាផ្ដល់សញ្ញាយើងដឹងណាបាទយើងចូលក្នុងព្រៃយើងរងចូលណាយើងដើរចូលទៅបាទបើសិនជាមានឧបសគ្គមានពោះមានស្អីក្របរំសេវឬក៏មានវិញ្ញាណបិសាចអាក្រក់ទៅនឹងគេឲ្យយើងចូលទេគេការពារគេខាំងគេរាំងយើងបានណាគេទប់មកយើងចូលគេប្រាប់យើងមុនព្រៀបបានដោយបងប្អូនមានកូនក្រក់មួយនៅតាមខ្លួនអញ្ចឹង
នឹងហើយល្អអញ្ចឹងមកពួកចង់អីចឹងចាស់ហូរ៉ានចឹងគាត់ចូលចិត្តប្រើខាងសឹកសង្គ្រាមដើរព្រៃហើយអ្វីដែលពិសេសហ្នឹងគឺយកធ្វើស្នែរោស៊ីហ្នឹងអូគឺអស្ចារ្យណាស់បងប្អូនឲ្យតែយើងរកបានរបស់សុទ្ធពិសេសពិសេសអញ្ចឹងបងប្អូនជាវគេក៏បានតែប៉ុន្តែយើងត្រូវមើលគ្រូណាដែលយើងអាចទុកចិត្តបានយើងចាំជាវបាទជាវៀងស្ដាយលុយបងប្អូនយើងចាយលុយយើងចង់បានរបស់ល្អយើងយាងគេមកណាយើងមិនមែនទិញគេទេដោយសារយើងអត់មានសមត្ថភាពទៅរកយើងមិនដឹងថារកតំបន់ណាទៅទីណាមានតែយើងជៀវគេគ្រូគេបកាយគេរកបានអញ្ចឹងយើងជៀវទៅបានហើយរបស់នេះគឺពិសេសពិសាលដូចខ្ញុំនិយាយអញ្ចឹងវាបានតែមានកូនក្រក់មួយនៅក្នុងខ្លួនអញ្ចឹងហើយប្រភេទវល់ចောင်းឯងនេះក៏ជាប្រភេទលក្ខណៈជុំក្រឡង់ដែរបាទស្អីក៏ដោយតែជុំក្រឡង់គឺល្អមិនថាស្អីខ្នាយជ្រូកផ្សេងផ្សេងហ្នឹងជុំក្រឡង់ហ្នឹងគឺមានច្រើនជុំបញ្ញវិរឿងជុំក្រឡង់គឺមានច្រើនគឺតែងតែជារបស់ពិសេសត្រជាក់ត្រជុំការពារប្រើបាន100គុណល្អមែនទែនបាទអានិភាពវល់ចောင်းឯងគឺអស្ចារ្យណាស់បងប្អូនមើលនេះគួរឲ្យស្រឡាញ់គឺមានរុក្ខទេវតាគេនៅនឹងថែរក្សានៅនឹងហើយបងប្អូនមួយចំនួនបើសិនជាបងប្អូនជួបមើលក៏មានសំណាងគាត់ដើរដើរទៅក្បែរផ្ទះដើរដំបូកហ្នឹងមានមកទេរបស់ហ្នឹងរបស់ស័ក្តិសិទ្ធគេនៅគេថែរក្សាហ្នឹងឬក៏បងប្អូនចូលទៅក្នុងចកាដប់ព្រៃអញ្ចឹងបងប្អូនឲ្យធូកសុំគេទៅបងថ្ងៃណាមួយបងប្អូននៅផ្ទះភ្នែកហ្នឹងបាទហើយបើតែបងប្អូនឃើញកុំកាប់ឆៅឲ្យសោះត្រូវសុំគេដាច់ខាតបាទឬបងប្អូនឲ្យធូកចោលទៅថាអូដូកដូនលោកតាបារមីទូអង្គនៅទីនេះកូនចៅមានសំណាងមានវិស័យហើយឥឡូវកូនចៅបានជួបបើសិនជារបស់នេះស័ក្តិសិទ្ធមែនសូមមកយកសពកូនចៅជប់ថ្ងៃស្អែកកូនចៅនឹងមកយកឬក៏រើសថ្ងៃណាពិសេសយើងទៅយកចឹងណាមកបើទៅចេះញ៉ៃបើថាមិនຕົកចិត្តយកឡើងយកសពឯងហ្មងឬក៏ពេលខ្លះគេយកសពឲ្យបងទៅយកខ្លួនឯងហ្មងរបស់ស័ក្តិសិទ្ធតែគេចង់នៅជាមួយយើងឯងគឺគេយកសពយើងហើយហើយអត់ប្របាក់យកទេរបស់ហ្នឹងគេមិនចេះតបអីឯងត្រូវសាននេះសាននេះអញមកបាញ់ទៅជាមួយឯងសោកប៉ាន់អញមិនមកអត់ទេរបស់ហ្នឹងតាមទឹកចិត្តតាមសទ្ធារបស់យើងបងប្អូនយើងយកមកដាក់តាមកប៉ៅមកបើទូចច្រកឡតអស់មែននេះច្រកត្រុំកណាត់ក្រហមដាក់តាមកប៉ៅណាបងប្អូនទៅណាមកណាគឺសុខសប្បាយណារបស់គេការពារយើងណាហើយយើងត្រូវគោរពថែរក្សាគេសានអីតិចតួចទៅស្គាល់ក្របអីចឹងទៅរាល់ថ្ងៃសិលបងប្អូនទៅធ្វើបន់ទីណាទិសគេតិចទៅបងប្អូនមិនបាច់ភ័យខ្លាចអស់បន់ទេបន់នោះវាព្រៀបបានដូចជាភ្លើងអញ្ចឹងយើងយកអីមកតប្រហែលលៀនអង្គប់ក៏វាមិនចេះអស់ភ្លើងវាតាមវាឆេះបរិជរហូតហ្នឹងបាទបន់គឺដូចគ្នាអញ្ចឹងបងប្អូនចង់ទឹះមនុស្សមកផែនដីវិញ្ញាណឲ្យវិញ្ញាណមកផែនដីក៏បានដែរមកស្រុកខ្មែរក៏បានដែរមកខេត្តក៏បានដែរគឺបានទាំងអស់ឲ្យតែបងប្អូនបើកចិត្តថាអូនេះខ្ញុំមកទឹះបន់នរនេះឯងអញ្ចឹងទៅអូខេបាទហើយបាទហើយយើងថ្វាយថ្វាយទៅណាទុយទុយតាមទឹកចិត្តសទ្ធារបស់យើងទៅបងប្អូនហ្នឹងហើយនេះគឺជាប្រភេទវល់ចောင်းឯងគឺមានច្រើននេះវល់សេមកពី Facebook ទេបងប្អូនអើយបងបងម្ចាស់បើសិនឃើញខ្ញុំបកកែប្រកាន់យ៉ាងម៉េចខ្ញុំចង់យកមកធ្វើវីដេអូដើម្បីឲ្យអ្នកមួយចំនួនគាត់បានយល់គាត់បានដឹងខ្លះខ្លះព្រោះយើងមានរបស់ល្អយើងលើកស្ទួយដូនតារបស់យើងទៅយើងអ្នកខ្លះគាត់អត់ដឹងថាទៅសួរណាមានវីដេអូទៅក៏មិនសួរលេងលេងណាបាទហើយเพจនេះបងប្អូនខ្ញុំយកចេញពីเพจបងម្នាក់នៅកំពង់ស្ពឺគឺឈ្មោះ Dara Love បាទសិនបងបានឃើញហើយក៏អន់ចិត្តអីបាទនេះខ្ញុំឃើញខ្ញុំស្រឡាញ់ខ្ញុំយកមកធ្វើជាវីដេអូអញ្ចឹងទៅដើម្បីចែក
ជូនដល់បងប្អូនខ្លះគាត់នៅតំបន់ហ្នឹងវាសបោតែគាត់អត់ដឹងចុងក្រោយក៏កាប់ធ្វើអស់ដុតចឹងណាវាស្ដាយដែរវល់ចောင်းឯងបានបងប្អូនអាចរកមកຕົកមកប្រើប្រាស់ខ្លួនឯងទៅបាទឬក៏បងប្អូនជាវគេទៅអ្នកនេះគេបកកែរកភេចាមនុស្សនៅតាមទីក្រុងក៏ចង់បានតាតោនៅស្នែរ៉ូស៊ីគឺបកកែហ្មងការពីមុនខ្មៅធម្មតាទេបងប្អូនរស់នៅទីណាក៏ទៅយើងក្លីបលើគេគេឃើញយើងហ្នឹងគេស្អប់គេចំណែនមនុស្សខ្លះគឺវាជាលក្ខណៈនិស័យវាដេរឆានអញ្ចឹងហ្មងវាអត់ពេញចិត្តនៅមនុស្សណាដែលគាត់ខំប្រឹងដើម្បីជីវភាពឲ្យរុងរឿងសម្រាប់ខ្លួនគេហ្នឹងវាអត់គេឃើញនិយាយចំណែនគេបាទជាលទ្ធផលគឺត្រូវបានជាបាតជាបាតយូរយូរទៅធនធានមនុស្សយើងគឺថយហើយប្រទេសជាតិយើងនឹងលំហ្មងដោយសារបាត់អស់មនុស្សល្អអាមនុស្សចំណែនអាពូជដេរឆានវាច្រើនពេកទៅវាធ្វើបាបគ្នាហិនហោចតិចអស់តិចអញ្ចឹងយើងក៏បីកុំបៀតបៀនគ្នាធ្វើតាមអំពើល្អទៅទេវតានឹងជួយថែរក្សាបើសិនជាយើងធ្វើអាក្រក់មិនយូរទេបងប្អូនអើយប៉ះអ្នកគេវត្ថុស័ក្តិសិទ្ធិគេចាប់ខ្លួនបងប្អូនវិញនេះហិនហោចភ្លាមភ្លាមហ្មងហើយនីមួយនីមួយគឺតែងតែមានញៀនទី6ភាគច្រើនគឺញៀនគឺសង្កេតឃើញគឺមានញៀនទី6ដឹងដូចជាការញាក់អន្តរកំរើកយោសពបាទទាំងអស់នេះគឺគេមានគ្រូគេថែរក្សាណាបងប្អូនចាំមកគេហាមធ្វើអាក្រក់ពេលខ្លះដល់បងប្អូនប៉ះគេនេះដែលគេមានធម៌ពុលចិត្តខ្លាំងនេះគឺត្រូវហ្មងបងប្អូនឯងអ្នកអាក្រក់ហ្នឹងដែលវាបៀនគេហ្នឹងគឺធ្ងន់កហ្មងពេលខ្លះវិញដឹងដល់ខ្លួនទេណាមិនយើងគិតអាក្រក់ដាក់គេគេអត់ដឹងទេណាគេដឹងគេដឹងណាគេមានវិធីផ្សេងផ្សេងនីយការយកសពភ្នូលអីផ្សេងផ្សេងគឺហេតុការគឺគ្រូគេតាមរកសារគឺដឹងអញ្ចឹងបានព្រះសម្មាសម្ពុទ្ធបដៅថាកុំធ្វើអាក្រក់សំបីតែគិតគេដឹងណាសំបីតែយើងគិតក៏គេដឹងណាតែគេយល់បើអ្នកខ្លះក៏អត់ដឹងទេរកសារក៏អត់យល់នៅសុបិនអត្តន័យក៏ដូចជាភ្នូលផ្សេងផ្សេងក៏អត់យល់រកសារអញ្ចឹងឯងបានពេលខ្លះក៏វិញ្ញាសដែរត្រូវគេបៀតបៀនឯងក៏អត់ដឹងឧទាហរណ៍បងប្អូនយកសពឃើញឆ្កែដេញខំកពើដេញខំអល្អអ្វីដែលតាក់ទងនឹងពណ៌ខ្មៅងឹតនេះគឺល្អទេបានន័យថាបងប្អូននឹងគ្រោះត្រូវមានសត្រូវគុំគួនហើយបងប្អូនចូលប្រយ័ត្នប្រយែងផងនេះហើយគឺជាអត្តន័យនៃការសុបិនឧទាហរណ៍បងប្អូនឃើញសោះយូសាប់ឃើញកពើដេញខំអញ្ចឹងបងប្អូននឹងមានសត្រូវប៉ងយាយបងប្អូនហើយទាំងអស់ហ្នឹងឯងដែលប្រាប់ទៅដល់ម្ចាស់គេនៃគេយូសាប់ហ្នឹងគឺយល់ឧទាហរណ៍ថាបងប្អូនយូសាប់ឃើញឡើងលើចាំចណ្ដាលឡើងរហូតដល់បន្ទប់មួយព្រឺថ្លាល្អចូលទៅក្នុងមិនថាបងប្អូនជោគជ័យក្នុងមុខរបស់ការងារឧទាហរណ៍បងប្អូនឧទាហរណ៍ផ្សេងទៀតឧទាហរណ៍បងប្អូនយូសាប់ឃើញធ្លាក់ពីលើកម្មចណ្ដាលធ្លាក់លើជ្រោះហ្នឹងបានថាបងប្អូននឹងជួបរឿងបរាជ័យឬក៏ខាតបង់នៅអ្វីមួយជាសំខាន់ធ្លាក់ជ្រោះគឺជានិមិត្តរូបមិនល្អទេបើសិនជាយូសាប់ឲ្យឃើញតួអង្គណាមួយទេហ្នឹងបានន័យថាហ្នឹងហើយគេចោលមុខតួអង្គហ្នឹងឯងមនុស្សហ្នឹងឯងមានកំណត់គុំគួនយាជីទៅដល់ម្ចាស់គេហ្នឹងអញ្ចឹងក៏បីបងប្អូនទាំងអស់គ្នាកុំសាអាក្រក់បាទប្រឹងធ្វើល្អទៅសាអាក្រក់វាមិនបានចំណេញអីទេបងទី1បងប្អូនទទួលបាបកម្មទី1ទី2ហ្នឹងគឺវិញ្ញាណហើយគ្មានរួចខ្លួននេះណាកុំសង្ឃឹមនៅរួចខ្លួនឯងសោះហើយរឿងគិតអាក្រក់ធ្វើអាក្រក់ដល់អ្នកតីហ្នឹងគឺកុំសង្ឃឹមថារួចខ្លួនបាទមនុស្សមួយចំនួនហ្នឹងគាត់នេះគាត់អឺគាត់អាចធ្វើគេហាត់អីគាត់ថាគាត់ឆ្លាតទៀតណានៅពេលដែលបងប្អូនចាប់កំណើតជាតិថ្មីបាទធម្មជាតិវានឹងដកចេញអស់អាប្រាជ្ញាស្មារតីឆ្លៀសវ័យអំណាច
ដែលបងប្អូនមានគឺចប់ហ្មងពេលខ្លះបងប្អូនអាចខ្លាចជំងឺលងងខ្លៅខ្វាក់អវិជ្ជាឬក៏ពិការអញ្ចឹងទៅណានិយាយហ្នឹងមិនមែនថាប៉ះពាល់ដល់បងប្អូនមួយចំនួនទេតែខ្លះកម្មពីសារគាត់ធ្វើលើសัตว์លើអញ្ចឹងទៅហ្នឹងហើយហើយជាវាអាចខាតកុំជាបាត់ពូជម្បោពូជសះខ្លួនឯងមកបើខ្លាំងជាបាត់ពូជដតីដោយពូជសះបរទេសឆ្លៀងពៀនយើងមកវាល្អបាទអរគុណបងប្អូនទាំងនេះនេះគឺជាការចែករំលែកខ្លីៗខ្ញុំឃើញថារបស់នេះគឺមានប្រយោជន៍ណាមនុស្សដែលមានជំនឿគឺជាមនុស្សដែលខ្លាំងមិនមែនមនុស្សតន់ខ្សោយទេគាត់ថានេះខ្លះគាត់ក្រដោយសារបាបកម្មគាត់ច្រើនពេកបានអត់ទៅរួចតែមនុស្សអស់ហ្នឹងអ្នកដែលជឿនៃមានជំនឿខ្លាំងខ្លានោះគឺវាច្រើនគឺធ្វើមេគេគាត់ថាជំនឿអស់ហ្នឹងគេអត់ប្រាប់យើងទេណាគេខ្លាចយើងតុបគេជាប់អញ្ចឹងគេដឹងបងប្អូនគិតអីធ្វើអីក៏ដោយសូម្បីតែកន្លែងការងារខ្លះហ្នឹងគេមិនដឹងទេគេដឹងបងប្អូនលួចលុយបងប្អូនខ្ជិលបងប្អូនធ្វើនេះធ្វើនោះប៉ះពាល់ដល់ផលប្រយោជន៍រួមហ្នឹងគឺបងប្អូនហ្នឹងគឺមុខសញ្ញាថ្ងៃណាមួយគេដេញចោលដល់ស្វ័យប្រវត្តិហ្មងមិនធ្វើអាក្រក់គេមិនដឹងទេណាគេដឹងបងប្អូនមួយចំនួនហ្នឹងអត់ជឿណាអាផលលទ្ធផលអត់ជឿហ្នឹងឯងដែលធ្វើឲ្យយើងហ្នឹងរងគ្រោះទី1គឺអត់ជឿអត់ជឿហ្នឹងថ្ងៃណាមួយប៉ិតបាបលួចគេកេងគេប្លន់គេអញ្ចឹងណាគេថាគេមិនដឹងគេថាឯងឆ្លាតហ្នឹងមានឆ្លាតទេ sorry ហើយណាកម្មមានមិនដល់ឲ្យផលគេថាខ្លួនឯងឆ្លាតឆ្លាតថ្ងៃណាផលឲ្យបើដឹងអូយ៉េះអូយ៉េះបាទអរគុណបងប្អូនទាំងអស់គ្នាហ្នឹងហើយហើយមកមាននិស័យបងប្អូនចូលព្រៃឬក៏ទៅវិជ្ជាតាមចកាតាមអីរមើទៅរបស់ហ្នឹងគឺគេមានគេកាន់នេះថារសាកែកំភ្លេចសុំងាយផងមុននឹងកាប់យកបាទសែនតិចតួចទៅស្គាល់កំថង4 10ក្របនំមកថងមុនតិចចឹងទៅឬក៏ទឹកចិត្តខ្លាំងខ្លាដាក់មន់មួយទៅចែកមួយស្និតក៏បានដែរមិនខ្វះទេបងប្អូនដាក់រោទៅរបស់នេះតិចតិចជួយយើងរស់ស៊ីមានបានតើយើងមិនតែខាតបងឯងសែនឲ្យយកហូបខ្លួនឯងសោះបាទអរគុណជួបគ្នានៅមេរៀនតជួបគ្នានៅវីដេអូក្រោយទៀតច្រឡំមកស្រាប់ធ្វើមេរៀនប្រៀនគេនោះបាទអរគុណ